ប្រជុំពិសេសនៅសាលប្រជុំរបស់អគារធិការដ្ឋានក្រោមអធិបតីភាពអេដាមអ៊ីវលៀងអគារធិការនៃអគារធិការដ្ឋានអំពីភាពមិនប្រក្រតីនៃការចាប់ខ្លួនដោយគ្មានឯកការឬសេចក្តីជូនមិនចិមុន ធានាទូលទួអនឡាញដំបូងគេនៅកម្ពុជានៅព្រឹកថ្ងៃពុធត្រូវនឹងថ្ងៃទី17ខែមិថុនាឆ្នាំ2020មានការអញ្ជើញចូលរួមពីអេដាមអគ្គអធិការរងប្រធាននាយកដ្ឋានអនុប្រធាននាយកដ្ឋាននិងមន្ត្រីជំនាញទាំងអស់ចូលរួមកិច្ចប្រជុំពិភាក្សាឆ្លងរបាយការណ៍ស្ដីពីលទ្ធផល នៃការចោះអង្កេតស្រាវជ្រាវករណីសារព័ត៌មានមួយបានចោះសាយថានគរបាលនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃបានសហការជាមួយនគរបាលអន្តរប្រវេសន៍នៃស្នងការដ្ឋាននគរបាលខេត្តកោះកុងបានចាប់ខ្លួនប្រជាពលរដ្ឋមួយនាក់មានទីលំនៅស្រុកមណ្ឌលសេមាខេត្តកោះកុងពីបទប្រើប្រាស់ឯកសារជនជាតិខ្មែរខុសច្បាប់ដោយពុំមានដីការឬសេចក្តីជូនដំណឹងជាមុនហើយក៏មានការឃុំខ្លួននៅស្នងការដ្ឋាននគរបាល ខេត្តកោះកុងអស់មួយយប់មុននឹងបញ្ជូនមករាជធានីភ្នំពេញសូមបញ្ជាក់ផងដែរថាពាក់ព័ន្ធនឹងការចុះផ្សាយរបស់បណ្ដាញសារព័ត៌មានក្រោយពីការចុះអង្កេតស្រាវជ្រាវកន្លងមកទូទួលស្គាល់ថាបណ្ដាញសារព័ត៌មានមួយចំនួនពិតជាបានចុះផ្សាយករណីឬមានការកាត់ឡើងពិតប្រាកដមែននិងប្រកបដោយវិជ្ជាជីវៈដែលនេះជាការចូលរួមចំណែកយ៉ាងសំខាន់ក្នុងការកែលម្អចំណុចខ្វះខាតភាពអសកម្មនិងលុបបំបាត់មន្ត្រីខិលខូចមួយចំនួនយកតួនាទីបម្រើផលប្រយោជ
nêu bốn miên mật bất rư khmiên bà phục bạc lô nâng chia bì xe bàn chóp sai cả lần này đại ban cát miên dù mọc hai rư cả lần này đại xa mặt cách bàn bằng crap nâng lúc bằng bát rụi mọc hai đại ní bất chi bàn bằng co ca phân trò lòng mặt tệ xa thịt nạ bằng phô sẵn cung giang thôn thông ngô tổng vớ ní bàn chia ất bò rư bạc bò đò kết dù hợp bò mần trầy địch ca đại khóc tui giang thôn thông ngô nâng vị trí chí viện kháng xa bò nằm miên chỉ thú mây mà đồng tiệt ế đòm yêu liếng ẩm piêu nêu đó bọn đàn sẵn cung bò nằm miên tàng ơ chia bì xe bọn đàn sẵn cung Facebook chọc sai rư phô bò nằm miên xôm bò cọp đòi vị trí chí viện cầm xe là thô nâng sẽ kết đây lại nâu đọc luôn OS Revolt Cambodia chia bà lật tập hồ là OI